ប្រាសាទបាសាយជារមណីយដ្ឋានទេសចរវប្បធម៌មួយដែលត្រូវបានសាងសង់លើទីទួលស្ថិតនៅភូមិបាសាយឃុំតាប៉ុនស្រុកសង្កែមានចម្ងាយ14គីឡូម៉ែត្រពីទីរួមខេត្តបាត់ដំបងប្រាសាទបាសាយត្រូវបានកសាងឡើងក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1ឆ្នាំ1007ដល់ឆ្នាំ1508លក្ខណៈពិសេសរបស់ប្រាសាទមានដូចជាមានស្រះបុរាណមួយដែលមានបណ្ដោយ20ម៉ែត្រទទឹង12ម៉ែត្រនិងជម្រៅ10ម៉ែត្រដែលមានច្រាំងជើងវិញធ្វើអំពីថ្មបាយក្រៀមហើយបានផ្ដល់នូវទឹកខួរប្រាំងខួរវស្សាបច្ចុប្បន្នស្ថិតនៅទីតាំងវត្តបាសាយតមានដើមឈើធំៗដែលផ្ដល់នូវម្លប់យ៉ាងត្រជាក់ដល់ការទស្សនារបស់ទេសចរជាប្រាសាទបុរាណតែមួយគត់ស្ថិតនៅភូមិខាងកើតនៃក្រុងបាត់ដំបង និងជាទីសក្ការៈបូជាដល់ស័ក្តិសិទ្ធិដែលអ្នកភូមិតែងតែធ្វើការបន់ស្រន់ទៅនឹងបំណងផ្សេងៗដែលខ្លួនចង់បានសក្តានុពលទេសចរនៅក្នុងតំបន់មានដូចជាប្រាសាទបុរាណនិងស្រះបុរាណទេសភាពស្ទឹងចាស់សហគមន៍នេសាទនិងទេសភាពវាលស្រែជាដើម